្ទះជាម្ចាស់សូមម្ចាស់ជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលើមកផែនដីនេះឲ្យទូលបង្គំបានចាយទូលបង្គំទូលបង្គំសូមអរគុណព្រះអង្គដែលបានប្រទានព្រះយេស៊ូវឲ្យសុគតលោបាបទូលបង្គំក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គនេះអ្នកមួយកាន់អេមែនមែនអាយមួយព្រេងអោយលឿនណាអើកូនលោកគ្រូណែយកឲ្យបងអូនឯងនៅផ្ទះមួយហងចាមិញអាពួកនោះវាបានហើយបងអូនវាបានហើយហើយ